បាទនេះខ្ញុំស្រោបជាប្រភេទអ៊ីណុករួចរាល់បាទណាបាទនេះអឺរបស់ភ្ញៀវបាទណាបាទគាត់នៅខាងកំពង់ឆ្នាំងបាទគាត់ផ្ញើមកឲ្យធ្វើបាទនេះខ្ញុំស្រោបអ៊ីណុករួចរាល់បាទសម្រាប់បងបងបាទណាបាទលពូលពូដែលមានរបស់បាទចង់ស្រោបជាប្រភេទអ៊ីណុកខាងខ្ញុំបាទអីគឺអាចស៊ូបានបាទតម្លៃសមរម្យបាទណាបាទហើយខ្ញុំមានការធានាជូនគុណភាពបាទប្រើយូរក៏មិនខ្មៅមិនច្រេះមិនសាកពណ៌អ៊ីណុកដែលខ្ញុំយកមកធ្វើនេះគឺជាប្រភេទអ៊ីណុកសុទ្ធលេខ1បាទប្រើយូរក៏មិនខ្មៅមិនច្រេះមិនសាកពណ៌បាទអ៊ីណុកដែលមិនសុទ្ធបាទណាប្រើយូរអាចនឹងកាន់ច្រេះតែបើអ៊ីណុកសុទ្ធបាទប្រើយូរប៉ុណ្ណាក៏មិនកាន់ច្រេះដែរបើខ្ញុំនេះគឺខ្ញុំមានការធានាជូនបាទប្រើយូរក៏មិនកាន់ច្រេះមិនសាកពណ៌ចឹងសម្រាប់បងបងបាទណាបាទលពូលពូដែលមានរបស់បាទចង់ស្រោបជាប្រភេទអ៊ីណុកខាងខ្ញុំបាទអីគឺអាចស៊ូបានបាទណានេះខ្ញុំស្រោបរួចរាល់បាទរបស់ភ្ញៀវណាគាត់ផ្ញើមកពីខាងកំពង់ឆ្នាំងបាទ។